ងឈរមើលឃើញវាទៅចឹងហើយបាទបាទងាងងាងចឹងខ្ញុំថាចំយន្តហោះអីប្លែកម៉េចវ៉ៃបាទខ្ញុំនឹកឃើញក្នុងចិត្តខ្លួនឯងទេណាបាទបាទបាទព្រោះអញ្ចឹងព្រោះចុងឈើហើយចុងអាស័យវាគួចខ្សល់ហ្នឹងអូយើងវិញ50ម៉ែត្រទេអូរេរេ50ម៉ែត្រឡើងមកយើងវិញតែ70ម៉ែត្រអូហើយយន្តនឹងមិនឃើញចេះទៀតខ្ញុំមើលទៅឃើញផ្អៀងចេះចេះចេះដូចយើងហែលទឹកចឹងអូវាខែស្រួលមានប្រាក់ហ្នឹងចេះបាទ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 អូចឹងចាអានេះប្រកាសណាណាប្រកាសណាខ្ញុំឈរមើលកន្លែងគោខ្ញុំនោះអូអត់និយាយកុហកបងប្អូនកូនក្មួយទេខ្ញុំនិយាយត្រង់មកចាបាទលើដាក់ទូទេវតាចឹងហ្នឹងព្រះសួរពុកម៉ែបងប្អូនប្រុសស្រីថ្ងៃនេះជាមួយបងអង្វិលទៀតហើយហើយនិយាយត្រង់ទៅដោយសារយើងនៅតំបន់នេះហើយនៅតំបន់នេះមាននារាច្បាស់ភូមិសាស្ត្រនៅតំបន់នេះជាងបង្វិលនឹងអ្នកដែលនៅនឹងទេបាទបាទមានន័យថាក្រុមបងបងបាទបាទបាទហ្នឹងហើយមិនមានន័យថាមានតែបងទេមានន័យថាក្រុមបងបងខ្ញុំហ្នឹងហើយច្បាស់ភូមិសាស្ត្រណាបាទបាទហើយអ្វីដែលពិសេសបំផុតថ្ងៃមកយើងឡើងភ្នំឡើងភ្នំមិនតែយើងអត់ទាន់បានចេញវីដេអូជូនទេបាទឥឡូវនេះមានអ៊ំប្រុសម្នាក់គាត់ជាអតីតតាហានឬខ្មែរក្រហមជាខ្មែរក្រហមអតីតខ្មែរក្រហមបាទបាទគាត់រត់ទៅសុំយើងហ្មងបាទគាត់រត់ទៅសុំថាគាត់បានដឹងកន្លែងយន្តហោះធ្លាក់អេតោះនិយាយថាទេអឺខ្ញុំសុំអធិស្ឋានបងប្អូនដឹងថាឮតែដឹងមិនតែដឹងបាទបាទបាទបណ្ដាការរកផ្សេងហើយខ្ញុំគ្រាន់តែជាព័ត៌មានតិចតាមរយៈវិជ្ជាប្រវត្តិទេអញ្ចឹងណាមិនមែនជាអ្នករកទេបញ្ជាក់បងប្អូនទៅហើយគ្រាន់តែវិជ្ជាប្រវត្តិគាត់មកប្រាប់ខ្ញុំគាត់មកសុំមកខ្ញុំថតអីចឹងទៅយើងថតតាមនឹងទៅដើម្បីបានឱកាសបញ្ជូនព័ត៌មានហ្នឹងជាចំណុចខ្លះៗដល់អ្នកដែលរកអីទៀតទៀតទៅបាទតែបើមិនបានក៏តដំណឹងតគ្នាទៅដើម្បីអីក្រែងបងប្អូនគាត់ដើររកឃ្មុំគាត់ដើររកក្លឹមគាត់ដើររកកញ្ញុំគាត់ដើររកផ្សិតគាត់ដើររកផ្កាថ្មនឹងបានឃើញអានេះអញ្ចឹងទេណាអាសុំអធិស្ឋានឥឡូវនេះផ្ទះគាត់នៅក្នុងព្រៃបាទនេះឥឡូវយើងទៅដល់អស់ហេតុតាមទៅមុនញោមមកទៅដល់អស់នេះគូបាចំបាមឥឡូវនឹងចុះលេងធំល្អដល់នេះណាគូមកបាទបាទបាទកំប្រៃហ្នឹងចាកំប្រៃ
បានវាមានប្រភេទមកខ្ញុំទៅគួរណាខ្ញុំចង់ញ៉ាំអែមបាទបាទបាទមិនចឹងសាច់ស៊ីអស់ហើយអូអានេះក៏អប់ជួយអប់មួយជួយនៅប្លោះនេះតែថាប្លោះនេះប្លោះនេះចាចាហ្នឹងមកជំនួសយីគេហ្នឹងឬក៏យ៉ាងម៉េចទេត្រូវជាបងប្អូនម្ដងហើយម្ដងទៀតថាទៅមើលកន្លែងដែលគាត់ឃើញឃើញយន្តហោះហោះរបៀបវ៉ាអស់មករេរានេះបានចេញពីតំបន់ទៅមកទៅកាន់អីយ៉ាចាបាទខ្ញុំប្រាប់ខ្លួនឯងខ្ញុំមិនមើលគោព្រៃនេះបាទចាខ្ញុំចង់គោឲ្យលឺយន្តហ្នឹងវាផ្លែកខ្ញុំចង់ឲ្យខ្ញុំស្ទុះវឹងបាទបាទបាទខ្ញុំមកកាត់ហ្នឹងហ៎កាត់ហ្នឹងមីមីចុះទៅក្រោមឯងខកឯងលេខកូនហ្នឹងហ៎មកមើលបាយបាយទៅនោះមកមកខ្ញុំជន់ឲ្យទៀតអត់អីទេចឹងហ៎យើងមិនខ្វាច់ទៀតមានតែទៀតវៀតណាមយ៉ាងអើតាតែខ្ញុំផ្លែកមែនខ្ញុំផ្លែកយន់ហ្នឹងមែនចង់ឈរហើយយន្តតាហោះអីខ្ញុំតាមើលតែតែតែអរិយឥឡូវយើងលើបងផោជិះវិញហ្នឹងហ្នឹងចង់ណាក្រោះទៅគាត់នាំតិចទៅអឺខ្ញុំហាត់ប្រានទៅខ្ញុំទៅនឹងក៏បានណាអញ្ចឹងឲ្យលពូនឹងអ្នកមីងជួយច្អល់ទីតាំងតិចទៅថាអ្នកមីងឃើញពីតំបន់ណាមកបាទជួយច្អល់តិចមកប្លន់ណាចាំមើលខ្ញុំមិនចង់គោព្រៃនេះណាអូនចង់គោណាមើលច្បាស់ណានេះខ្ញុំចង់គោព្រៃនេះដល់ហើយក៏លឺយន្តហ្នឹងលឺសំឡេងខ្លាំងពេកខ្ញុំចង់គោចាខ្ញុំចង់គោហើយតើលឺងាងពេកនេះយន្តហោះកាត់នេះចេះខ្ញុំក៏រត់តាមហ្នឹងឯងបាទរំដឹកថ្ងៃហ្នឹងខ្ញុំហ៎ខ្ញុំរត់តាមហ្នឹងចាលឺរបបអស្ចារ្យនេះខ្ញុំរត់តាមហ្នឹងខ្ញុំទៅឈរឡើយនោះឡើយគោបាទចឹងហ៎យ៉ាងទៅផ្លៃបដោយឃើញផែពីម៉ានពីណាមកមិញពីភ្នំខ្មោចទៅមកអេអត់មិនទៅចេះទេជ្រុងចេះទេចំណុចនេះទេចាចំណុចនេះទេមកដុំនេះបើសិននឹងច្អល់ក្រងទៅវាចេញពីណាមកចេញពីក្នុងត្រជាក់ចិត្តឬក៏ក្នុងមជ្ឈរាជចង់ហើយហ្នឹងអាក្រឡោះមជ្ឈរាជចាហ្នឹងបាទចេះចិត្តតែកលែងកាត់នឹងកលែងកាត់នឹងបងចានេះហេមីងអត់កុហកទេព្រោះមីងឃើញតែអត់ទេខ្ញុំអត់កុហកទេខ្ញុំបើតែកើតកុហកគេតាមយើងធ្វើអីគេថាឃើញអើយឃើញអើយបាទតែបើសិនជាខ្ញុំកុហកគាត់ឲ្យពធនីមើលឃើញតាមនឹងចុះចានិយាយចឹងមីងអើអធិស្ឋានណាចាមីងថាបើសិនជាមីងកុហកសុំឲ្យយ៉ាងម៉េចអីយ៉ាងម៉េចមីងហ៊ានស្បត់ដល់ស្អីមិញបើសិនជាខ្ញុំកុហកគាត់ខ្ញុំឲ្យពធនីជ្រូបចុះពធនីជ្រូបមិនទេជ្រូកនេះកបោជ្រូកគេអានទៅជ្រូកដៃជ្រូកចូលដៃជ្រូកដៃនេះជ្រូកហ៎ចាជ្រូកនេះជ្រូកជ្រូកអូនេះកបោទៅតកែជ្រូកអូនេះជារឿងប៉ិតចុះលពូបានឃើញប៉ិតអត់ខ្ញុំអញ្ចឹងឯងបានឃើញកបោហោះនេះអញ្ចឹងប៉ិតអត់បានឃើញហ៎បានឃើញកបោហោះនេះវាអញ្ចឹងមែនអត់គាត់ខ្លងខ្លងបាទបាទបានឃើញបានឃើញប៉ិតដែរកបោហោះយន់ហ្នឹងឃើញអើឃើញគាត់នេះតែសាញ់និយាយរឿងឆ្ងាយទីបងប្អូនណាងួនប៉ុន្តែបងស្រីអ្នកមីងក៏ដូចគាត់ហ៊ានបត់បែសម្បើណាអឺអញ្ចឹងថាជាគាត់ឃើញមែនគាត់មិនបានដឹងថាមិនដឹងយន្តហោះមួយណាទេចាបញ្ជាក់ម្ដងហើយម្ដងទៀតថាមិនដឹងថាយន្តហោះហ្នឹងឬក៏យន្តហោះណាទេបាទបាទនេះគ្រាន់តែជាការបញ្ជាក់បាទបាទគាត់បានឃើញពិតប្រាកដមែនប្រាកដមែនបាទយើងរុករោចាហើយរឿងយ៉ាងម៉េចទៀតយើងសូមអត់ដឹងណាបាទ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 
តែនិយាយទៅដូចខ្ញុំវាមិនដឹងថាពិតប្រកបដែរព្រោះខ្ញុំវាអ្នកមើលគោអ្នកមើលព្រោះមើលឡើងគោនោះបាទបាទចាខ្ញុំឈរមើលឃើញវាទៅចឹងហើយបាទបាទណាងណាងចឹងហើយខ្ញុំថាចំយន្តហោះអីប្លែកម៉េចវ៉ៃបាទខ្ញុំនឹកឃើញក្នុងចិត្តខ្លួនឯងទេណាបាទបាទបាទតែអានេះខ្ញុំរៃរ៉ាប្រាប់ទេណាបាទបាទដល់ពេលហើយខ្ញុំថាចំយន្តហោះអីប្លែកម៉េចបាទចាដល់ពេលរួចពីហ្នឹងមកប្រហែលជាថ្ងៃឬម៉ោង4ខ្ញុំទៅទិញ7ហ្នឹងគឺគេខ្នល់និយាយលន់លន់ថាមីងអត់ដឹងយន្តហោះធ្លាក់អីអឺអញឮដែរអាបាទបាទប៉ាន់ឆ្នាំតាពួកស៊ីម៉ាក់កំតិចមីងបាទបាទបាទចាចេះលឺទុំណែលឺទុំហ្មងដល់ពេលហើយថាស្ដាប់ពីឮពីនោះមកគាត់ថាអត់ទេអត់មានស៊ីម៉ាក់ធ្វើការទេបាទបាទបើអញ្ចឹងយន្តហោះហ្នឹងអញឮតែបើកំតិចមីងខ្ញុំនិយាយអញ្ចឹងណាបើកំតិចមីងខ្ញុំធ្លាប់ដែររឿងមានផ្ទុះខ្ញុំធ្លាប់ដើរតាមប្តីហ៎បាទបាទបាទមានផ្ទុះក្នុងដីពឹកបាទបាទចាហើយនេះអត់ទេលោកគ្រូវែងឡាយដល់ទៅទៅភ្នំតាមមើលណាតែលឺនៅកន្លែងហ្នឹងទេមិនមែនលឺណាទេចាខ្ញុំលឺនំខ្ញុំឈរមើលផ្ទះនេះទេលឺតែផ្ទុះខាងនោះចាតែបានមើលមើលចំណាក់ចងាយយន្តហោះហ្នឹងមើលទៅធំណាអស់បាត់ទៅធំណាអេកំបាំងផ្លូវផ្នល់នេះឆ្លងផ្លូវឆ្លងផ្លូវឆ្លងផ្លូវកំបាំងហើយអូអញ្ចឹងមេតាដែរចាបាទបាទព្រំសពួរហ្នឹងឯងព្រំសពួរពួកអញ្ចេះអូនព្រោះខ្ញុំឈរឯណាហ្នឹងយន្តហោះទៅវាមិនកំបាំងណាបាំងផ្លូវបាំងហ្នឹងពួរហ្នឹងឯងព្រំសពួរបើថាលឺត្រង់ព្រំសពួរចុះមកបាទបាទខ្ញុំហ្នឹងខ្ញុំតាមទេខ្ញុំឃើញបាទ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 តែអត់ដឹងថាពណ៌អីទេយន្តហោះហ្នឹងបានចាប់រំដែរហ្នឹងណាបានពណ៌ដែរហ្នឹងហោះកពស់ផែមិនអេដឹងចម្ងាយកពស់ចម្ងាយម៉ែត្រក្បាលដែរមើលឃើញហ្នឹងហើយមកមើលឃើញពស់ម៉ានបងដែរវោះទ្រូលពស់ម៉ានព្រោះអញ្ចេះព្រោះចុងឈើហើយចុងអស័យវាគួចខ្សល់ហ្នឹងយ៉ាងអូយវិញ50ម៉ែត្រទេអូនរេវិញ50ម៉ែត្រឡើងមកយកវិញតែ70ម៉ែត្រអូហើយយន្តនឹងមិនខាន់ចេះទៀតខ្ញុំមើលទៅឃើញផ្ទៀងចេះចេះចេះដូចយើងហែលទឹកចឹងអូវាតែស្រួលមានប្រាក់ទៅចាបាទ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 អូចឹងចាអានេះប្រកាសណាគាត់តែខ្ញុំឈរមើលកន្លែងគោខ្ញុំនោះអូគាត់និយាយកុហកបងប្អូនកូនក្មួយទេខ្ញុំនិយាយតែត្រង់មកចាលើតាទូទេវតាចង្អោនិយាយតែត្រង់មកខ្ញុំអត់លាក់អត់លៀមទេបាទបាទបាទចាអេអានេះអ្វីដែលអ្នកមីងឃើញនិងលោកពូឃើញចាហើយរឿងបន្តដំណើរទៅមុខទៀតគេទៅណាគេបើកធ្វើអីក៏អត់ដឹងដែរអានេះព័ត៌មាននេះគឺព័ត៌មានឃើញយន្តហោះបាទឃើញយន្តហោះបាទដឹងយន្តហោះរោដឹងយន្តហោះបាទធ្លាក់យើងដឹងបាទដឹងយន្តហោះរោឬដឹងយន្តហោះធ្លាក់ចាដឹងទេចាហ្នឹងហើយអានេះក៏យើងអត់ហ៊ានសន្មតដែរក៏ប៉ុន្តែខ្ញុំជម្រាបរឿងមួយទៀតខ្ញុំជម្រាបទៅតាមអ្វីដែលព័ត៌មានខាងប្រេសញូគេសភាជាមួយអាដាមនីអាដាមសណីអគ្គមេជាការកងទ័ពជើងគោកណាបាទបាទអានេះខ្ញុំអ្នកនិយាយដោយសារខ្ញុំស្ដាប់គាត់ណាណាដាក់ប្រសាសន៍របស់គាត់គាត់បានជម្រាបទៅប្រេសញូថាខាងក្រុមហ៊ុនចល័តរបស់ទូរស័ព្ទហ្នឹងក៏កំណត់ទីតាំងបាត់ស៊ីមនៅឯមកជួភ្នំខ្នងព្រះហ៎ខ្នងព្រះជ្រោះនៃជាប់ជាមួយភ្នំខ្មោចភ្នំអីណាហ្នឹងហើយហើយខាងយាយបាទយាយយាយមិនគេណាបាទបាទហើយខាងរ៉ាដារបស់មិត្តភ័ក្ដិចិត្តខាងហ្នឹងអាហ្នឹងខ្ញុំស្ដាប់ណាក៏កំណត់ចំណុចខាងនោះដែរបាទបាទបាទ
ប៉ុន្តែគាត់ថាក៏គាត់យោងទៅតាមសម្ដីរបស់ប្រជាពលរដ្ឋហ្នឹងក៏គេឃើញហោះបែបហ្នឹងដែរប៉ុន្តែវាអត់ដឹងថាយន្តហោះហ្នឹងចេញពីហ្នឹងអាចទៅបន្តដំណើរទៅណាទៀតក៏អត់ដឹងដែរអញ្ចឹងព័ត៌មានរងថ្ងៃនេះអាចថាទៅជាព័ត៌មានមួយដែលឃើញច្រើនអ្នកឬច្រើនអ្នកចាតែមិនដឹងកន្លែងខុសខុសគ្នាហើយនៅទីនេះដែលសារតែមានកប៉ាល់មានធម្មភិកចៈរបស់ចិនផងបោះខាងអភិរិយភ្នំខ្មៅយើងនឹងផងហើយខាងប្រមុខរដ្ឋាភិបាលរបស់យើងផងអញ្ចឹងប្រជាពលរដ្ឋក៏គាត់មិនកំណត់ដឹងថាមួយណាជារបស់រដ្ឋាភិបាលរបស់កងកម្លាំងមួយណាជារបស់ចិនប៉ុន្តែរបស់ចិនដូចជាពណ៌ផ្សេងហើយរបស់ខាងអីគេ Y8 ទេហ្នឹងហើយពណ៌ផ្សេងហើយយើងគ្រាន់តែដកស្រង់នៅអ្វីដែលអ្នកមីងនិងលោកពូគាត់មានប្រសាសន៍ទេបាទពូគាត់មានប្រសាសន៍ទេថាថាឃើញយ៉ាងម៉េចក៏ថាអញ្ចឹងបាទបាទបាទប៉ុន្តែក្នុងន័យថាតំណងជាយន្តហោះមានបញ្ហាណាចាបាទបាទព្រោះមើលទៅអ្នកមីងអាចកាយវិការម្ដងទៀតបានទេថាវាយ៉ាងម៉េចវារេវារំយ៉ាងម៉េចវាចាញ់ពីចំណុចនោះមកពីចំណុចនេះបាទពីចំណុចហ្នឹងណាយើងចំណុចហ្នឹងអញ្ចឹងមករៀងកលែងចេះវារៀងកលែងចេះភេផាភេផាចាភេផាភេផាដល់ពេលឆ្លងទៅវារៀងចាក់ទីចេះឡើងត្រង់ទៅចេះវិញអូឡើងទៅចុងវិញទៅចាឡើងទៅមកដុំកពើ2ហ៎ចំត្រឹងឯងចំកពើបើបើថាចកន្លែងគាត់ច្អល់ហ្នឹងគឺហ្នឹងឯងឆ្លងចេះគីឡូម៉ែត្រត្រង់ហ្នឹងវាមកគេទៅចេះវិញចេះចេះទៀងហ្នឹងវាអត់ដឹងទេប្រកាច់ខ្ញុំខ្ញុំវាបានផ្លូវគាត់ប៉ុន្តែថ្ងៃហ្នឹងថ្ងៃហ្នឹងថ្ងៃហ្នឹងលើខ្នល់ល្អហ្មងបាទទៅទៅណាទៅណាចាហ្នឹងហើយថ្ងៃហ្នឹងមានភ្លៀងទេមីថ្ងៃហ្នឹងមេឃជិតំអត់ភ្លៀងទេអត់ភ្លៀងចាអត់ទេថ្ងៃហ្នឹងខ្ញុំចាំបានថាពលឹមឡើងព្រឹកឡើងហ្នឹងមេឃរៀងស្ទុំហើយហើយខ្ញុំត្រឡប់ទៅបាត់ដំបងបាទបាទខ្ញុំត្រឡប់ទៅបាត់ដំបងណាបាទបាទស្រាប់តែទៅដល់នោះល្ងាចឡើងលើគេថាធ្លាក់យន្តហោះបាទបាទហ្នឹងហើយធ្លាក់យន្តហោះខ្ញុំក៏អត់បានជាចាប់អារម្មណ៍ដែរព្រោះអស់កម្លាំងផងល្វើយផងបាទបាទហើយលើថាធ្លាក់នៅវាលវែងទៀតបាទបាទហ្នឹងហើយអញ្ចឹងទៅបានស្អែកឡើងអត់បានមកទៀតភ្លៀងបាទបាទភ្លៀងវោះល្ងាចខានស្អែកឡើងដូចជា2ថ្ងៃបានខ្ញុំមកដល់បាទហ្នឹងហើយ2ថ្ងៃប៉ុន្តែយើងអត់ដឹងទេអានេះជម្រាបបងប្អូនម្ដងហើយម្ដងទៀតណាអឺអ្នកមីងឈ្មោះអីអឺនំសារឿននំសារឿនណាចាអានេះខ្ញុំសួរមួយម៉ាត់ឲ្យខ្លីណាមីងកុំខឹងណាអត់ទេអត់កុំខឹងហើយក៏កុំអធិស្ឋានផងអ្នកមីងកលប្លោះណានេះទៅប្លោះអ្នកមីងឃើញនេះផ្ទាល់ត្មងឬក៏ថាម៉ាន់តោះចង់ល្បីឬក៏ចង់អីយ៉ាងម៉េចបានជាអ្នកមីងប្រាប់ខ្ញុំព្រោះអានេះសួរតាមត្រង់ណាមីងឬក៏ណាមីងឃើញត្រង់ត្រង់ណាចង់ឲ្យថាប្រាប់តម្រុយប្រាប់អីចឹងណាមីងសុំសុំអធិស្ឋានណាមីងណាចាបាទបាទយ៉ាងម៉េចដែរមីងវិញវារឿងហ្នឹងវាពិតប្រកបឃើញពិតមែនហ្នឹងព្រោះនិយាយទុកឃើញពិតប៉ុន្មងមីងអធិស្ឋានណាចាមីងថាបើសិនជាមីងកុហកសុំឲ្យយ៉ាងម៉េចអីយ៉ាងម៉េចមីងហ៊ានស្បត់ដល់ស្អីមែនបើសិនជាខ្ញុំកុហកគាត់ខ្ញុំអោយពធនីជ្រូបចោះពធនីជ្រូបអត់មិនទេជ្រូបនេះកពតជ្រូបជ្រូបអត់មិនជ្រូបចូលដៃអូពធនីជ្រូបហ៎ជ្រូបជ្រូបជ្រូបអូនេះកពតតកែជ្រូបអូអានេះជារឿងប៉ិតចុះលពូបានឃើញប៉ិតអត់ខ្ញុំចឹងបានឃើញកប៉ាល់ហោះហ្នឹងអញ្ចឹងប៉ិតអត់បានឃើញហ៎
បានឃើញកប៉ាល់ហោះនោះវាអញ្ចឹងមែនអត់គាត់ខ្លងខ្លងបាទបាទបានឃើញពិតតែដែរកប៉ាល់ហោះយន្តហ្នឹងណាអើគាត់នេះដែលសារនិយាយរឿងឆ្ងាយបន្តិចបងប្អូនណាប៉ុន្តែបងស្រីអ្នកមីងអ្នកមីងនេះគាត់ហ៊ានស្បត់ស្បែសម្បើមណាអឺអញ្ចឹងផែជាគាត់ឃើញមែនប៉ុន្តែគ្រាន់ដឹងថាមិនដឹងយន្តហោះមួយណាទេបញ្ជាក់ម្ដងហើយម្ដងទៀតថាមិនដឹងថាយន្តហោះហ្នឹងឬក៏យន្តហោះណាទេអានេះគ្រាន់តែជាការបញ្ជាក់ថាគាត់បានឃើញពិតប្រាកដមែនហើយហ្នឹងហើយហើយរឿងយ៉ាងម៉េចទៀតយើងសុំអត់ដឹងទេណាបាទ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 